បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ជាមួយនឹងឃ្លីបវីដេអូថ្មីណាពុកម៉ែបងប្អូនអ្នកគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកនិយាយអំពីតម្លៃម៉ូតូ Honda Wave កណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយបើសិនជាម៉ែផងអ្នកចង់ឲ្យខ្ញុំមកធ្វើការរីវីយូជាមួយនឹងប្រភេទម៉ូតូផ្សេងៗក៏ដូចជាតម្លៃម៉ូតូផ្សេងៗអាចធ្វើការខមមិននៅខាងក្រោមវីដេអូបានខ្ញុំធ្វើការឆ្លើយតបលឿនចែកជូនទៅដល់ពុកម៉ែផងអ្នកគ្នាចំពោះហុងដាវ៉ាវកំពុងប្រើប្រាស់ស្រីឆ្នាំ 2021ទើបតែចេញលក់ជាផ្លូវការនៅក្នុងប្រទេសកម្ពុជារបស់យើងហើយម៉ូតូនេះផងដែរគឺផល
ហើយគឺជារូបរាងរបស់ហុងដាវែលរដាប់សេសេសេរីឆ្នាំ2021ទោះបីជាអនាគតវែលកំពុងរដាប់មិនផ្លាស់ប្ដូររូបរាងក៏ខ្ញុំនៅតែស្រឡាញ់ជាមួយហុងដាវែលដដែលហើយអ្វីដែលខ្ញុំស្រឡាញ់ខ្លាំងចំពោះឆ្នាំនេះគឺជាប្រភេទហុងដាវែលពណ៌ខ្មៅលេងតែមពណ៌ខៀវគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនពុកម៉ែខ្ញុំអាចមើលទៅលើរូបភាពនេះបានហើយចំពោះផ្នែកកុងទ័រគឺខ្ញុំស្រឡាញ់ កុងទ័របស់វាហើយអនាគតវាអាចនឹងអាប់ដេតទៅជាប្រភេទភ្លើងLED នៅផ្នែកខាងមុខនិងផ្នែកខាងក្រោយណាពុកម៉ែបងប្អូនអ្នកគ្នាហើយចំពោះពងសម្ងបស់វាក៏ល្អគ្រប់គ្រាន់បូមមុខបូមក្រោយក៏ខ្ញុំគិតថាវាសំរុំជាមួយនឹងតម្លៃរបស់វាតែម្ដងហើយពុកម៉ែបងប្អូនអ្នកនេះក៏មិនសួរថាតើតម្លៃនឹងដល់សពថ្ងៃនេះមានតម្លៃប្រមាណហើយខ្ញុំសូមធ្វើការឆ្លើយតបចែកជូនទៅដល់ពុកម៉ែបងប្អូនអ្នកនេះជាសាធារណៈតែម្ដងណាពុកម
ហើយតម្លៃអាចខុសគ្នាពីហាងមួយទៅហាងមួយ đồng lãi ai khó khăn bị hàng mui từ hàng mui khó khăn tự đập từ mà pay real đấy na bộ mạng phần khăn này hỏi tìm xa ra bom mà tối cứ việc làm cho tự đập từ mà pay real tập năng để nẹt khá là có tình mà xa mánh mà pon buồn rồi học chăng hỏi nẹt khá là có tình ngày ní cứ mà pon buồn rồi hà chăng vì ai khó khăn tập năng để bộ mạng phần khăn này cũng chẳng ngờ thà khó khăn đập mà pay real nên cứ tìm xa lười đổ lá rồi có tìm xa đồng lãi ra bom mà tối tại mà đòn អរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចឡាយឲ្យបានច្រើនជាកម្លាំងចិត្តSubscribe ដាក់សញ្ញាកណ្ដឹងខមមិននៅពីល្អៗយើងជួបគ្នានៅវីដេអូក្រោយ